ឧ <lad> ត្តមសនីឯកហ៊ុនម៉ាណែតបានបញ្ជាក់ថាស្ថានភាពជំងឺកូវីដ19គឺជាសោកនាដកម្មមួយប្រៀបបានទៅនឹងស្ថានភាពក្នុងរបបប៉ុលពតដែលប្រជាជាតិកម្ពុជាធ្លាប់បានឆ្លងកាត់ដ៏សែនសង្វិចឯកឧត្តមឧត្តមសនីឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងតបជើងគុកក្នុងពិធីសម្ពោធដាក់ឲ្យប្រប្រើប្រាស់អាគារទីបញ្ជាការអាគារស្នាក់នៅរបស់ផ្នែកសឹករងបូសាយត និងសមតិផលនានារបស់ក្រុមតំបានប្រតិបត្តិការសឹករងកំពង់ស្ពឺនៅព្រឹកថ្ងៃទី14ខែមករាឆ្នាំ2022នេះបានថ្លែងថាស្ថានភាពជំងឺកូវីដ -19 គឺជាសោតនេតកម្មមួយប្រៀបបានទៅនឹងស្ថានភាពក្នុងរបបប៉ុលពតដែលប្រជាជាតិកម្ពុជាធ្លាប់បានឆ្លងកាត់ដល់សែនសង្វេកព្រោះបានឆក់យកជីវិតប្រជាពលរដ្ឋយ៉ាងឆាប់រហ័សហើយក្រុមគ្រូសាសនាពុំអាចរៀបចំពិធីបន់ស្រពតាមប្រពៃណីសាសនាបានតាន់ពេលវេលាឡើយ យ <imit> ៉ាងណាក៏ដោយសោកនេតកម្មកូវីដ -19 បានប្រែក្លាយជាសភាពធូរស្បើយដោយសារសំណាក់ដេជួមានការសម្រេចចិត្តជាយុទ្ធសាស្ត្រត្រឹមត្រូវនិងประกอบដោយការទទួលខុសត្រូវខ្ពស់ក្នុងសមរភូមិប្រយុទ្ធនឹងជំងឺនេះតាមរយៈការពិចារណាវិនិច្ឆ័យនិងសម្រេចអាការៈរหัสទាំងក្នុងការតែងវាក់សាំងនិងការចំណាយថបិការបជាបាប្រជាពលរដ្ឋរហូតបង្កលក្ខណៈឲ្យមានការបើកដំណើរការប្រទេសឡើងវិញលើក្របវិស័យ សម្ដេចឯកឧត្តមគឺអាចសង្គ្រោះជីវិតប្រជាពលរដ្ឋឲ្យរួចផុតពីជំងឺដកកាចសាហាវកូវីដ -19 នេះដោយអ្វីដែលសម្ដេចធ្លាប់ធ្វើនៅក្នុងការរំដោះប្រជាពលរដ្ឋឲ្យរួចផុតពីការកាប់សម្លាប់នៃរបបពលប៉ុតែឯកឧត្តមឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតសូមគោរពថ្លែងអំណរគុណនិងដឹងគុណជាអណិតចំពោះសម្ដេចឯកឧត្តមនិងសម្ដេចកិត្តិប្រធានបណ្ឌិតដែលសម្ដេចទាំងពីរតែងយកចិត្តទុកដាក់កិត្តិគុពផ្ទាស់ នឹងជាប់ជាប្រចាំចំពោះសកតទុកនិងសកមលភាពរបស់យុធិនគ្រួសារយុធិនក៏ដូចជាអតិត្យយុទ្ធជនគ្រួសារអតិត្យយុទ្ធជនតាមរយៈការជួយឧបត្ថម្ភគាំទ្រទាំងផ្នែកសម្រម្យថាបិកានិងសំភិរិយដើម្បីដោះស្រាយរាល់ការលំបាកផ្សេងៗរបស់ពួកគាត់ដើម្បីធានានិរន្តរភាពនិងប្រសិទ្ធភាពនៃកិច្ចការមនុស្សធម៌នេះសម័យឌីជូនាយករដ្ឋមន្ត្រីក៏បានបង្កើតឲ្យមានជាយន្តការការងារច្បាស់លាស់ដើម្បីឲ្យការងារនេះ អាចត្រូវទទួលបានបន្តវិញពីមនុស្សមួយចំនួនទៅមួយចំនួនពីព្រោះសម្រាប់សម្ដេចទាំងទ្វេជាគ្រូសាស្ត្រកងតបមួយថ្ងៃគឺគ្រូសាស្ត្រកងតបមួយជីវិតនេះឱកាសនោះអក្យメបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទメបញ្ជាការកងតបជើងគុកបានសង្កត់ធ្ងន់ថាជាតិនឹងកងតបត្រូវការគ្នាទៅវិញទៅមកជាតិត្រូវការកងតបដើម្បីភាពរងមាំរីឯកងតបវិញត្រូវការជាតិមួយដែលរងមាំ ដែលជាឱកាសដើម្បីកសាងនូវអភិវឌ្ឍសមត្ថភាពកងទ័ពឲ្យកាន់តែខ្លាំងក្លានិងពេញលេចអាចទទួលរ៉ាប់រងភារកិច្ចដែលកាន់តែស្មុគស្មាញប្រែប្រួលទៅតាមការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងភាពជឿនលឿននៃបច្ចេកវិទ្យាជាពិសេសការវិវត្តប្រែប្រួលដ៏ឆាប់រហ័សនៃសភាពការសន្និសកអន្តរជាតិ ដូចនេះកងយុទ្ធពលខេមរៈភូមិមិនផ្ទាល់ចាំបាច់ត្រូវបន្តខិតខំប្រឹងប្រែងជំរុញអភិវឌ្ឍសមត្ថភាពនិងប្រសិទ្ធភាពការងារដើម្បីធានាបានក្នុងការឆ្លើយតបចំពោះរាល់សំណូមពរភារកិច្ចនៅក្នុងក្របខណ្ឌកលតិស័កក្នុងពេលចំពោះមុខការងារនេះគឺអាចចាប់ផ្ដើមពីអង្គភាពនីមួយៗដែលត្រូវមកចាស់ការលើខ្លួនឯងរួមផ្សំនឹងគណនិតឆ្នៃប្រឌិតខិតខំរីរុកវិធីពិនិត្យដោះស្រាយតាមដំណើរការជាស្ដែងប្អាយលើសាក្តានុពលធនធានរបស់ខ្លួន និងត្រូវរៀបចំឲ្យមានប្រព័ន្ធការងារត្រឹមត្រូវច្បាស់លាស់និងប្រកបដោយកណន័យភាពកិច្ចបញ្ចប់នៃគណៈវិធិនោះសូមកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះយោភូមិភាពទី3និងនំបំរັດប្រតិបត្តិការសឹករងកំពង់ស្ពឺក៏ដោយជាគ្រប់បੰដាស្ថាប័នកងឯកភាពចំណុចដែរកន្លងមកបានយកចិត្តទុកដាក់ប្រ მო ពំដំណំអនុវត្តភារកិច្ចសម្រាប់បានលទ្ធផលនិងស្នាដៃការងារល្អប្រសើរជាច្រើនគួរជាទីមោទនៈ ដោយធានាបានក្នុងការពង្រឹងព្រៀបការពីជាតិក្នុងភូមិសាស្ត្រទទួលខុសត្រូវឲ្យមានប្រសិទ្ធភាពជាប់ជាប្រចាំនឹងការបំពេញកិច្ចសហការជាមួយអាជ្ញាធរដែនដីសមាជិកពាក់ព័ន្ធក្នុងការថែរក្សាការពារសន្តិសុខរបៀបរៀបរយនិងសន្តិបធ្នាប់សាធារណៈបានល្អប្រសើរជួយប្រជាពលរដ្ឋក៏ដូចជាការជួយសង្គ្រោះប្រជាពលរដ្ឋក្នុងព្រឹត្តិការណ៍ជាយថាហេតុផ្សេងផ្សេងជាពិសេសសកម្មភាពចូលរួមចំណាយនានានៅក្នុងយុទ្ធនាការទប់ស្កាត់និងប្រយុទ្ធប្រឆាំងជំងឺ Covid-19 ក្នុងរយៈកាលកន្លងមក ក្រៅពីនេះនៅព្រឹកថ្ងៃនេះយើងបានសម្ពោធអគារធ្វើការអគិសណៈនៅនឹងទីលានវឹកហាត់និងហេដ្ឋារចនាសម្ព័ន្ធចាំបាច់នានាជាគម្រូសម្រាប់ផ្នែកសិកររងនតីទៀតដើម្បីធ្វើយ៉ាងណាឲ្យការបំពេញការងារប្រចាំថ្ងៃក៏ដូចជាការរៀននៅនិងវឹកវើលរៀនសូត្ររបស់យុវជនអាចត្រូវបានលើកកំពស់កាន់តែប្រសើរឡើងថែមទៀត